ព្រៃមាត់បុកមាយបងប្អូនលោកយីលោកណាជិតទីក្រោបរ៉មអានបាទថ្ងៃនេះដែរខ្ញុំបានបានលោកយកនៅអត្តបទព័ត៌មានមួយទៀតឲ្យដែលមានចំណងជើងថាហ៊ានខ្លាំងណាស់សន្តិសុខចេះតែឆ្ងល់កណ្ដាលយកស្ងាត់ហើយມັນព្រមនោមគ្នាទៅផ្ទះដល់ពេលដើរទៅមើលស្រាប់តែប្រទេសឃើញនារីលោកខ្ញៅម្នាក់ត្រូវបានបរោះពីរនាក់កំពុងតែផ្លាស់វីនគ្នាបាទផ្លាស់វីនគ្នាធ្វើអ្វីទៅបាន បាទមានហេតុការណ៍តកល់ភ្នាក់ថាលមួយបានកើតឡើងកាលពេលដែលមានករណីជនសង្ស័យម្នាក់ត្រូវបានសមាទិក័យគាត់ខ្លួននិងម្នាក់ទៀតបានរត់គេចខ្លួនបាត់បាទបន្ទាប់ពីបានធ្វើសកម្មភាពចាប់នារីវ័យក្មេងម្នាក់រំលោភម្ដងម្នាក់រហូតសន្លប់កាលពីវេលាម៉ោងរំលងអធ្រាត្រនៅចំណុចមាត់ស្ះចិត្តរងវងមូលប្រជាក្នុងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វា ជនសង្ស័យដែលសមត្ថកិច្ចឃាត់ខ្លួនបានឈ្មោះសុកពតអាយុ27ឆ្នាំមករបរនឹងស្នងនៅមន្ទីរប្រកបទីលំនៅនៅឯស្រុកពីមចមខេត្តបរិវេញបាទនឹងម្នាក់ទៀតរត់ជិះខ្លួនបានមិនស្គាល់អត្តសញ្ញាណបាទមករបរលោកខាវស្ងោនឹងអំពើសាងបាទគឺបានរត់ចោលរថយន្តម៉ូតូបាទរីឯនារីរងគ្រោះឈ្មោះសររហអាយុប្រហែល18ឆ្នាំបាទ បុកលក្ខសន្តិសុខដែលបានឃើញហេតុការបាននឹងដឹងថាមុនពេលកាត់បាទគាត់ឃើញបរោះ២នាក់នឹងនារីម្នាក់អង្គុយសាសងគ្នាបាទលុះបន្តិចក្រោយមកគាត់ក៏ឃើញបរោះម្នាក់បានធ្វើសកម្មភាពចាប់នារីរងក្រោះមកចំណែកឯម្នាក់ទៀតឈរមើលផ្លូវបាទក្រោយជនសង្ស័យទី1បានចាប់បានស្រែកហើយបានជនសង្ស័យទី2ក៏អូនារីរងក្រោះតិច បាទទៅចាប់កន្លែងមួយទៀតបាទហើយជន់សងសាយទី1បាទជាអ្នកឈរមើលផ្លូវវិញម្ដងបាទពេលនោះគាត់ក៏ដើមកជូននំបាទសម្រាប់តែជន់សងសាយទី2ដែលកំពុងតែធ្វើសកម្មភាពនឹងបានរត់កិច្ចខ្លួនចូលប្រៃបាទរីឯជន់សងសាយទី1ជាអ្នកមើលផ្លូវនោះក៏ស្ទុះរត់ដែរបាទតែត្រូវគាត់ចាប់បានរួចប្រគល់ឲ្យសមត្ថកិច្ចយកទៅចាត់ការតាមច្បាប់ បាទបាទលេងអញ្ចឹងអញ្ចឹងអីបាទគ្នាអ្នករ៉ូស៊ីលោកខៅស្ងោបាទហើយទៅព្រៃធ្វើបានទៅទៀតបាទបាទអញ្ចឹងអាចជនសង្ស័យពីរនាក់បាទម្នាក់ត្រូវចាប់បានបាទហើយម្នាក់ទៀតក៏រត់គេចខ្លួនបាត់បាទតែសង្ឃឹមថាសមត្ថកិច្ចបាទចាប់បានទាំងពីរទៅចោះបាទបាទអរគុណ ចំពោះការតាមដានទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់សូមជួយចុច Like Share មកជួយ Subscribe និងសញ្ញាកណ្ដឹងបានដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបានផងដែរសូមអរគុណសូមគោរពលា